សូមគោរពនឹងជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នា ថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាយុវជនដែលមានជំងឺចម្លែកដោះសាច់នៅលើជើងយ៉ាងធំត្រូវបានសម្ដេចកទេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជួយឧបត្ថម្ភទឹកប្រាក់ទៅដល់គេផងដែរបងប្អូនជាទីគោរពរាប់អានបាទប្រធានកាកបាទក្រហមកម្ពុជាបាទសម្ដេចកទេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបាទបន្ទាប់ពីឃើញយុវជនខាងលើបាទដែលមានជើងធំមកខាងបាទដែលធ្វើឲ្យមានការអាណិតអាសូរយ៉ាងខ្លាំង បានលោកជំទាវក៏បានចូលរួមជាថវិកាបាទក៏ដូចជាឧបត្ថម្ភនៅគ្រឿងឧបភោគបរិភោគមួយចំនួនទៀតបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ បាទម៉ែននារីសុផាន់អគ្គលេខាធិការទី1ជួប ដោយសារតែស្ថានភាពជំងឺធ្ងន់ធ្ងរពេលនេះអ្នកជំងឺបានមកពិនិត្យសុខភាពនៅមន្ទីរពេទ្យកាលាម៉ែតហើយស្នាក់នៅបន្ទប់ជួលមួយក្នុងរាជធានីភ្នំពេញដើម្បីរងចាំលទ្ធផលនៃការពិភាក្សាបាទនឹងការសម្រេចនៃការព្យាបាលអំពីសំណាក់ក្រុមគ្រូពេទ្យជំនាញនៅក្នុងឱកាសនោះលោកអគ្គលេខាធិការរងទី1លោកបានមានប្រសាសន៍ បាទរបស់សម្ដេចកទេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនផ្ដែផ្ដាំផ្ញើសួរសុខទុក្ខដោយក្តីអាណិតអាសូរនិងលើកទឹកចិត្តដល់យុវជនលីសុថេតបានត្រូវមានស្មារតីរឹងមាំបើរត់តែខិតខំបើថែទាំសុខភាពឲ្យបានល្អរក្សាអនាម័យស្អាតបាននឹងអនុវត្តតាមការណែនាំរបស់ក្រុមគ្រូពេទ្យនិងចូលរួមបើជូនពរឲ្យការព្យាបាលទទួលបានភាពជោគជ័យនិងសះស្បើយបើឡើងវិញផងដែរជាមួយនឹងគ្នានេះផងដែរយុវជនបាលីសុថេតបាននឹងឪពុកបង្កើតដែលបានអញ្ជើញបាន
ba muoi khit ba roteh roing ba samrap chon pika muoi kreung ning thavika chumnuon 10 tien diel phong dae ba doi chna poramien ni mien panang dambei totua ban ne poramien thmai thmai ban tham tiet som subscribe ning lai.